ទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំនឹងមកជូនបងប្អូនទាំងអស់គ្នាមកមើលពី view នៅក្នុងបន្ទប់ condo ពីការ decor នៅក្នុងបន្ទប់នេះតែម្ដងថាវាមានទស្សនភាពស្អាតដល់កម្រិតណាតើបងប្អូនបងប្អូនអាចមកមើល view បានណាគឺស្អាតមែនតើយើងងាកទៅគ្រប់ជ្រុងណាក៏មើលទៅត្រជាក់ភ្នែកដែរហើយមានភាពត្រជាក់ខ្លាំងមែនតើហ្មងបងគឺខ្យល់ខ្លាំងហ្មងបងប្អូនអាចឃើញអត់គឺមាននិយាយទៅគឺ view the best ហ្មង អបងប្អូនអាចមកមើលការ decor បានណាគឺមានភាពទំនើបសុភាពហើយស៊ីវិល័យមែនសំខាន់ណាស់បងនៅក្នុងបន្ទប់ហ្នឹងមានទាំងអស់មានទាំងទូទស្សន៍មានទាំងសាឡុងមានទាំងតុញ៉ាំបាយមានទាំងទូទឹកកកនិយាយទៅមានមួយចប់មួយ set ហ្មងណាបងមកបងចូលដល់ក្នុងបន្ទប់គេងណាគឺមានភាពប៉និតខ្លាំងមែនតើគ្រប់ជ្រុងសិតតែ view ទាំងអស់តែម្ដងបងប្អូនអាចប៉និតមើលបានណាមានទូមានតុមានខែមានពូក៏បងប្អូនសំខាន់ពូគេទន់ហ្នឹងណាបង គឺតន់មែនតើប៉ុន្តែបងមានចាប់អារម្មណ៍មួយទៀតអត់ទាំងនននៅក្រៅខ្ញុំនេះហ៎បងគឺវាស៊ីជាមួយទៅលើការ decor នៅក្នុងបន្ទប់ condo នេះខ្លាំងមែនតើហ្មងណាបងនេះបងប្អូនគឺខ្ញុំលាជូនបងប្អូនមើលតែម្ដងណាគឺវាមានសភាពស្អាតតនរលាស់បែប premium ហ្មងណានិយាយទៅគឺស័ក្តិសមសម្រាប់ប្រភេទ condo គម្រោងធំធំតាវិឡានិយាយទៅស័ក្តិសមបែបស៊ីវិល័យទំនើបខ្លាំងតែម្ដងបងបងប្អូនមានដឹងថាប្រភេទសាច់កណាត់នេះជាប្រភេទសាច់កណាត់អ្វីនេះជាប្រភេទសាច់កណាត់កម្មញ៉ៃកបាសាច់ស្ងួតដែលមានសភាពទន់រលាស់អាចទប់ពន្លឺបានខ្ពស់មានផាសុកភាពស័ក្តិសមសម្រាប់ការរស់នៅបែបទំនើប។